Ông quỳ chọc. Ông chụm đẹp cả bản tỏ cái chụm đặc biệt phi tham đặc hay đặc biệt cái chụm từ tham biệt vì cả nó mốc làm nặng đầm nặng đầm nít làm bản tỏ cả tăng sông rồi đào chụp phù đào mà đấng hay sông mà chia thá tham biệt vì nó mốc làm nặng đầm nặng đầm đầm nít rum tiếng thả làm nặng thả bị nhá miền bì bì lý tại mùi vẹt này tham đặc cả bực này phần nó không cả tăng sông rồi đào chụp phù đào mà đấng đầm nít rum nít Sum akon lok thien hai chompo khnyom khnyom mien somnuot chong kraoy tae muoy te hai btoat ma tiet khnyom nang te vetika ni chun te khang sahaprinya susdai lok Samorn khnyom som su somnuot chong kraoy muoy oi peapuan bto peapuan chmuoy nang somnuot dai khnyom ban su mun nang banchop một lần dương ban xâm ra nhóm xong ai lục chùa giờ bấm phư tích thật ta lục miền trăm ban thế là hạt cà đại ban cà la ưng chùm pù hời tự hiền bộ pìa xây tiệt nắng ta lục miền ban đăng lư mà hạt cà này cà xâm lập tự hiền bộ pìa xây tiệt tế cầu pì cà đại crom đại lục ban điệp rộng bánh mình chẳng pì crom đại kêu tới xâm lập môn lục ta miền lục miền trăm đấy ta miền hạt cà ấy xây tiết chấm pua con tộc bộc bia đại tử tế bờ miền sông lục chui chấm rệp chun ong chấm nấm chấm rẽ ban lồng ất sao mà còn mà trong nốt nhom của mình bàn khơi tổ này đã cần thà chọn chăm thà nãy đây cầm mà bị bào hay mà liền sâu trong khla chứng vì thà máu tụm lại trao cho tam từ lấy nãy lương chọn đây và đây trao cho miền rồi miền nãy cái khơi chứ nhóm qua mình bàn đang khơi to rồi lương đó cho nên miền nãy cái khơi chứ không rồi hết cả xem xem cả sầm lạp nó cứ miền sầm lạp từ miền chập tròn tròn sầm lạp nó miền hai cả cái trái ngọt đấy tôi lúc ấy đại xa ta nhóm ở miền bắc nhà microphone tính cho nhóm xong và chạy lục lang vinh thật ta ở hạt cà để cà làm xanh tiện nóng ta miền hạt cà ấy kệ đấy lục xong lục chui rịp rộng đong tiết lục hạt cà xanh tiết đã lư để con cho ra tha cho hai miền chi cà để làm một riêng sâu nó lắng cái do mà tâm lạ tâm tức tâm lên nặng lương tâm non và ăn miên do tay sầm lạp là thế do chập tròn ở trong là thế nhọn đã bay thế là thế tròn bay thế máu tràn tâm lạ đã tức tâm lên tâm non nên ta mà định nặng để kịp bàn khơi của đồng miên này còn tốt định bù kia tới máu sầm lạp nữa được nhóm môn bàn phim to đấy nợ được cái lớp màu khơi to lắm cái khơi cái bàn prap tăng cái tầm màu tham gia lấy đấy là mà cái prap không vậy sống ăn con chấm po ca chay bấm tư bỏ lốc hay lốc bát thiên nên nhóm sống tây việt ca ni chun từ hàng xã bình nhà sống ăn con ăn con sống chơi xã bình nhà đầm nàng thái bình nhà Thank you, Mr. President. Thank you, Your Honours. Good afternoon, Council. And, good afternoon, Civil Party. You've told the court that you were born in 19,
in 1957. So in 1975, he would have been around 18 years old. Is that correct? And how did you feel about being asked to join the Khmer Rouge and be involved in combat with Vietnam? How did you feel about that when you were first asked in 1975? Thank you. And you said that you joined the messenger unit in 1975, and then in 1976 you became a soldier in Sector 23, Regiment 112. Is that correct? And whilst you were working for this intelligence unit, perhaps it was a spy unit, intelligence unit, checking on the positions of the Vietnamese army at the border, what were you told to do by your commanders in relation to fighting the Vietnamese troops? Were you told to fight them in combat? Were they your orders? And you also said that you planted mines, is that correct? You planted mines at different places along the border. ចូលទៅក្នុង តំបន់ ទឹក ដី វៀតណាម ក្រោយ ពី ខ្មាំង មិន មែន រាយ មុខ ខ្មាំង ទេ បាទ រាយ ដោយ ថា ខ្មាំង នៅ ចំ ស្មរ ភូមិ មុខ ចឹង យើង នឹង រក ចន្លោះ ហ្នឹង ពេល យប់ យើង ចូល ទៅ រាយ ពី ខ្សែ ត្រៀម ពី ក្រោយ ខ្មាំង ដើម្បី ខ្មាំង ជូន សេដ្ឋកិច្ច មក ឲ្យ ពួក កង តប ខាង មុខ ហូប មាន តាក់ គ្រាប់ ផ្ទុះ ឬ ថា វា ត្រូវ មាន គ្រោះ ថ្នាក់ របួស កង តប គេ ចឹង បាទ And what was the purpose of planting the mines? Was the purpose to kill the enemy, the Vietnamese troops? Ban, kư đam bay sam lap kong top Vietnam hay nung pung rip pung rul kum lang kong top Vietnam. Bat men chia ke chang bang.
And from the intelligence that you gathered from the Vietnamese troops, or seeing where the Vietnamese troops were, what were your commanders doing with that intelligence? Were they using it to assist in their fighting the Vietnamese? តែក៏យកព័ត៌មាននេះទៅប្រើប្រាស់ដើម្បីជួយទៅដល់ការវាយប្រយុទ្ធនឹងកងទ័ពវៀតណាមឬបាទមេបញ្ជាការប្រយុទ្ធជាមួយវៀតណាមមេបញ្ជាការខាងខ្មែរក្រហមគាត់គិតទៅវាយកម្លាំងខ្មែរវៀតណាមវិញបាទហើយវៀតណាមកម្លាំងគាត់គិតទៅវាយខ្មែរក្រហមវិញហ្នឹងបាទអត់មានយកទៅខាងណាខាងណីទេគឺទៅខាងខ្មែរក្រហមមកខ្មែរក្រហមវៀតណាមទៅខាងវៀតណាមបាទ And just so we're clear, when did you stop gathering intelligence? You said in 1977 Is when did you stop fighting intelligence, gathering intelligence, laying the mines? When did you stop doing that against the Vietnamese? I was stopped in 1978. I was stopped in 1978. បាទនឹងពេលនោះខ្ញុំឈប់វិញខ្ញុំរត់ទៅវៀតណាមនៅឆ្នាំ 78 ហ្នឹងតែមកបាទហើយក៏បានបន្តសិក្សាកងទ័ពចូលមកកម្ពុជាវិញទៀត So to be clear, you were still fighting ដើម្បីវិច្ឆ័យឲ្យបានច្បាស់គឺថាលោកនៅតែបន្តប្រយុទ្ធជាមួយនឹងកងទ័ពវៀតណាមដោយប្រើប្រាស់នៅព័ត៌មានសម្ងាត់ដែលលោកទទួលបានឬក៏ការដាក់ពង្រាយមានជាដើមឡើយរហូតចូលទៅដល់ឆ្នាំ1978ឯណោះអញ្ចឹងមែនទេបាទរហូតដល់ឆ្នាំ 1979 ហ្នឹងត្រូវកងទ័ពខ្មែរក្រហមចាប់ខ្ញុំសម្លាប់ចោលខ្ញុំរត់ទៅវៀតណាមហ្មងបាទដល់ខ្ញុំរត់ទៅដល់វៀតណាម But at the same time, whilst fighting លោកក៏បានផ្ដល់សក្ខីកម្មថាពេលលោកគេមានការធ្វើការបោសសម្អាតកម្មាភិបាលក៏ដូចជាកងទ័ពនៅព្រំប្រទល់ពាក្យ 77 គឺចាប់ដើមនៅឆ្នាំ1977ដែលមានការបោសសម្អាតទៅលើមេបញ្ជាការកងទ័ពត្រឹមត្រូវដែរទេបាទក្នុងឆ្នាំ 77 ហ្នឹងត្រូវកងទ័ពថានឹងគេចោះទៅបោសសម្អាតចាប់កម្មាភិបាលឡើងមករៀនសូត្រហ្នឹងចេះសបាត់ទៅបាត់ទៅទេបាទ And how did you know this was happening, that the commanders were disappearing from the inside? Were you told that, or did you see people being taken away to study sessions? How did you know ឬក៏លោកឃើញគេឃើញមេបញ្ជាការទៅលោកបាត់ខ្លួនឬក៏ដោយសារការហៅមកឲ្យរៀនសូត្រជាដើមឡើយធ្វើម៉េចបានលោកដឹង តាមរយៈកងទ័ពជាច្រើនហើយនឹងប្រជាជនគេបានឃើញថាហៅមកហ្នឹងក៏គេឃើញអ្នកដែលឃើញថាហៅមកដល់កន្លែងឡើងកម្មការអញ្ចឹងទៅគេហៅប្រជុំកភ្លើងឲ្យលើកដៃឡើងគេដកហូតកភ្លើងខ្លីចាប់ចង đây nhớ đã làm cái món ca khlum chẳng tới hay đằng lưới nó đòi xa vì chi chúa này nó còn tốt hơn
ប្រជាជនគាត់នៅពីពេញនឹងគាត់អាចបានឃើញថាមូលហេតុអីជាកងទ័ពដូចគ្នាហើយប្រជុំកម្លាំងឲ្យលើកដៃចាប់ចងថាកម្មាភិបាលរុញកម្លាំងការក្របជិតជិតអញ្ចឹងវាបែកការត្រង់អាខ្លែងនេះឬដឹងឃើញដោយសារប្រជាជនមួយចំនួនគាត់បានឃើញអញ្ចឹងបាទអញ្ចឹងទៅកងទ័ពហ្នឹងក៏អាចដឹងថាមេតរៀនប្រហែលជារបៀបហ្នឹងទាំងអស់គេចាប់ចូលកម្លាំងការទាំងអស់ហើយបាទ And sometime after the commanders were taken away, he said that your weapons were taken away from you and your unit. Is that correct? Yes. នៅអត់មានមេបញ្ជាការណាគ្រប់គ្រងទេគេហៅមកប្រគុំអាវុធបាទឲ្យមកឡើងរៀនសូត្រនៅកងទ័ពមកឆឹមហ្នឹងទៅបាទគុំអាវុធទៅគេដកហូតអាវុធទៅបាទនៅស្រុកមាសហែកគុំអង្គស្រែគុំអង្គស្រែ And just to be clear at the time ខ្ញុំសុំសួរបញ្ជាក់ឲ្យបានច្បាស់នៅពេលដែលគេដកអាវុធពីលោកតើគេមានប្រាប់លោកថាហេតុអ្វីបានជាគេដកអាវុធពីលោកទេបាទពេលគេដកអាវុធពីក្រុមទាហានយើងខ្ញុំហ្នឹងគេបានប្រាប់ថាឲ្យសមមិត្តទាំងអស់ហ្នឹងចូលមកក្នុងកងទ័ពកងពួលប្រើប្រាស់មកចូលក្នុងកងយើងនេះហើយអាវុធនឹងចាស់ចាស់ហើយគួរដកទុកលែងប្រើប្រាស់នេះក្នុងការនយោបាយគេពូតកុហកបាទក៏នាំគ្នាគុំអាវុធទៅត្រូវគេដកទៅបាទ Now I would just like to understand your evidence correctly ខ្ញុំចង់ When you testified, you said that your unit's weapons were taken away. And then at some point after that, you said that some commanders were telling you after the purchase was completed that you could reintegrate back into the army. Is that correct? Were you told that the purge was being conducted by other Khmer Rouge forces? កងកម្លាំងខ្មែរក្រហមខ្លះទៀតនឹងបានចុះទៅធ្វើការបោះសម្អាតហើយក្រោយការបោះសម្អាតគេថាគេនឹងដាក់បញ្ចូលលោកចូលមកក្នុងជួរកងទ័ពឡើងវិញ បាទពេលមានសកម្មភាពនោះគេថាឲ្យរំសាយទុកគេបំអស់ស្អាតអាខ្មាំងអស់សិនហើយចាំគេហៅចូលក្នុងកងវិញព្រោះយើងរំសាយមកតាមគ្រួសារសិនទៅបាទបើប្រមាណគេបោះសម្អាតហើយ And once you were sent back to your village to register about how many days or weeks before you were taken to be killed. បាទមកសម្រាប់នៅតាមភូមិហ្នឹងបានពីយប់3ថ្ងៃដល់ហើយគេហៅប្រមូលយកទៅឲ្យគាត់ឈ្មោះហ្នឹងគេយកទៅគាត់ឈ្មោះនៅកន្លែងអង្គភាពគេនោះបាទបានពីយប់2ថ្ងៃដល់ពេលគេហៅទៅគាត់ឈ្មោះហ្នឹងដល់គាត់ឈ្មោះហើយស្រួលបួលអស់ហើយគេចាប់ផ្ដើមចងចាប់សម្លាប់ក្នុងយប់ហ្នឹងទៅមកបាទអត់មានទុកយូរទេបាទ Now you mentioned that there were 29 other
people in your group that were disarmed and taken away to be killed. How do you remember that it was 29? That's a very specific figure. ពីព្រោះពេលចាប់នោះមកលោកប្រធានពេលចាប់នោះខ្ញុំបាននាំគ្នារាប់ចំនួនគ្នាឯងតើវាគ្នាប្រមាណបាទព្រោះពេលគាត់ឈ្មោះនឹងគេគាត់ពេលថ្ងៃត្រង់ត្រីដកកន្លែងគេនាំគេគាត់ឈ្មោះម្ដងពីរអ្នកម្ដងពីរអ្នកពេលថ្ងៃត្រង់បាទដល់ពេលគេគាត់នឹងគេសិតតែហើយចូលទៅគាត់នឹងគេសិតតែចង់ដៃហើយហើយបាទគាត់សួរឈ្មោះព្រាមគាត់ហើយចង់ដៃដល់បាទចង់ដៃហើយផ្ដាយយកទៅទុកក្នុងគ្លៀតគុំចេញនៅក្រោយនោះបាទ How many of the 29 people នោះក្នុងចំណោមកងទ័ពទាំង29នាក់នេះតើប៉ុន្មានអ្នកត្រូវបានសម្លាប់ចោលនៅថ្ងៃនោះ បាទអ្នកដែលនៅជាប់ចំណងនឹងខ្សែដល់តាមផងគ្នាទាំងប្រមាណនោះគឺត្រូវស្លាប់ទាំងអស់បាទហើយរត់រួចបានតែ3នាក់រហូតដល់ពេលខ្ញុំចូលមករំដោះប្រទេសជាតិវិញគឺឃើញតែ3នាក់នោះក៏ដែរសួររកអ្នកដែលចង់រួមជាមួយគ្នានោះគឺស្លាប់បាត់បង់អស់អត់មានសល់ម្នាក់ទេហើយសួរដល់អ្នកជិតខាងគេនៅក្បែរនោះគឺថាស្លាប់ទាំងអស់បាទមានអ្នកសល់ទេហើយគេប៉ាន់ស្មានថាប្រហែលស្លាប់អស់ហើយប៉ាន់តែការពុតរស់បានពួកខ្ញុំ3នាក់ហើយខ
And you said that in the group you were the only one that protested. What did these soldiers that took this your group away to be killed? What did they say that you had done? What did they say that you had ពេលចាប់ចងខ្ញុំនឹងខ្ញុំមានការភ័យតក់ស្លុតណាស់ខ្ញុំសុំអង្វរគេខ្ញុំថាបានខ្ញុំជាយុទ្ធជនជាកូនទាហានសុទ្ធសាទទេអត់មានដឹងរឿងអ្វីទាំងអស់សូមបាក់ជួយរយុទ្ធធរផងបើថាក្បត់ក្បត់តែមេទេនឹងខ្ញុំបានតវ៉ាអញ្ចឹងទៅបានមានកូនទាហានគេម្នាក់នោះឈរក្បែរគេយកអាកាស្ទុះមកវាយខ្ញុំថ្មងបាទមកវាយខ្ញុំត្រូវចំអាដេញដៃស្ដាំនឹងឲ្យពីការដៃហើយវាជេរខ្ញុំថាពួកអាយពួកអាក្បាលអាក្បត់បាក់អាក្
room to off near. I come in down room away to off, so jet bochi, a youth, hey, I know your tom. The pace of lamp, no doll, why high? Put we have a cheer, maybe cheer prata. A little put an about you and clone come out, about pattern, track her eye, we are off. Come took her eye, obviously it did, took the cock lay banner. You took cock lay by building, clean, clump, or pin wound. Goodness, all the clones stay, they look with him. That way we yaw to some lap child, high dogs, I tamp on clear. Goose all the clones that they thought. On me, not on me, and I wait. Wait to me, little small home, did. Good cock lay on off near, beyond root the chong, the potato, now cock lay to move that nearby net. Not to lap chop them long, cock lay there. Jump some look with him, jade or you to tall. I can't come to him, more beer, good knee with the near. Đọc bê xa lạp, xa lạp đôi sạch lưu sạch thiết, sạch phía hẳn nạ thiên. Nhưng nơi sau là khó khlây, hãy đáy chọc chùm nón. Đó tăng cơ sai, nơi ta bảo hông khlía thiết, về tình yên nạ. Rồi ai khi ông rốt vui, khổng bây nạ, trời bàn trời rồi buồn nạ thiết. Nên chỉ cả chạy tới đây. Trong mà xa lạp khuôn, nên khó ai khlía bẹ. Thank you for that. Mr. Civil Party, I'd like to comment on some information we have in this case. And it relates to the time when a large number
of people from the east zone បាទក្នុងដល់ឆ្នាំចុងឆ្នាំចិត្តសុខអំពីនោះហើយនឹងចិត្តសុខអំពីគឺវាមានចាប់ច្រើនអញ្ចឹងតែគឺមិនដឹងថាជូនទៅខាងណាទេបាទចាប់កម្មាភិបាលថ្នាក់ស្រុកថ្នាក់ខេត្តចាប់តាំងពីស្រុកគុណសុផនដែរហ្នឹងគឺចាប់មកបាត់អស់ដែរបាទនៅស្រុកកំពង់រូហ្នឹងបាទតាមស្រុកហ្នឹងតែតាមខ្ញុំធ្វើទៅហ៊ានខ្ញុំដើរទៅគឺមានចាប់តាំងពីកម្មាភិបាលយោធាតាមដំណាប់ស្រុកតាមដំណាប់ខេត្តហ្នឹងគឺចាប់ជូនក្នុងឆ្
7 78 นั่นครับ
tăng cả mà bà lưu thiê, tăng cả mà bà đặc nằm ở chia chuôn, chia tu tư nơi đồng bọn một cây bầy. Thank you. Sạ phía nhà. អរគុណលោកដែលបានដឹងរដ្ឋធានីខ្ញុំមានសំណួរបីបួនទៀតហើយខ្ញុំនឹងឲ្យសហសេវករបស់ខ្ញុំបន្តសំណួរមួយចំនួនទៅលោកយូមែនឈិនដែតលោកបានបញ្ជាក់ថាវិញនៅពេលសមាជិកនៅក្នុងក្រុមរបស់លោកនៅក្នុងចំណោមពលរដ្ឋត្រូវបានគេសម្លាប់នោះលោកក្នុងដើមពាក្យសុំរបស់លោកនឹងគឺថាដែលលោកដាក់ថ្ងៃទី 78 ឆ្នាំ 78 ដែលគេថ្ងៃគេសម្លាប់កងទ័ពនោះ Thank you. Nang Satriya, sum okun. That day when your colleagues នៅ ថ្ងៃ នោះ នៅ ពេល ដែល សមាជិក ក្នុង ក្រុម របស់ លោក ត្រូវ បាន គេ សម្លាប់ លោក និយាយ ថា ប្រហែល ជា អំឡុង ពេល ហ្នឹង គឺ ថា មាន ការ ច្បាំង គ្នា រវាង ភូមិភាគ បូព៌ា ហើយ នឹង តប នៅ ភូមិភាគ ដ My question to you is ខ្ញុំ សួរ for how long ថា តើ that fighting បាទ តើ ការ វាយ ប្រហារ ហ្នឹង គឺ ក្នុង រយៈពេល ប៉ុណ្ណា គឺ មាន ការ វាយ ប្រហារ រវាង ភូមិភាគ តប ភូមិភាគ និរដី និង បូព៌ា បាទ តើ ប្រើ ពេល រយៈពេល ប៉ុន្មាន ថ្ងៃ ប៉ុន្មាន សប្តាហ៍ ឬ ក៏ ដល់ ខែ ដែរ បាទ ការ រដ្ឋ ប្រហារ នឹង ផល ជា មិន ដល់ ខែ ទេ បាទ ពី ព្រោះ ថា រយៈពេល ផល ជា មួយ សប្តាហ៍ មិន ដល់ ផង ត្រូវ គេ យក ខ្ញុំ ទៅ សម្លាប់ ចោល ខ្ញុំ រត់ ទៅ វៀតណាម ទៅ ការ ងារ ហ្នឹង ក៏ ខ្ញុំ មិន បាន ដឹង លឺ ដែរ បាទ ពេល រញ រដ្ឋ ប្រហារ ហ្នឹង ផល ជា មិន ដល់ នៅ ខែ ឬ ខ្លះ ខែ ទេ បាទ នឹង វា តាម រដ្ឋ ប្រហារ វាយ គ្នា នឹង ឆ្នាំ 78 ហ្នឹង បាទ បាទ ខ្ញុំ មិន បាន នៅ ដែរ គេ ត្រូវ យក សម្លាប់ ទៅ ខ្ញុំ រត់ ទៅ វៀតណាម បាត់ ទៅ ដឹង គេ នៅ តរ ពេល ដល់ ប៉ុណ្ណា បាទ ខ្ញុំ ត្រូវ រត់ ទៅ បាត់ ទៀត បាទ តែរដ្ឋប្រហារក្នុងខែ78ឆ្នាំ 78ហ្នឹងបាទតែມັນដឹងរយៈពេលប្រហែលនេះគឺយកខ្ញុំទៅសម្លាប់ខ្ញុំរត់ទៅបាត់ទៅបានជានៅថាតដល់ប្រហែលថ្ងៃឬប្រហែលប៉ុណ្ណោះតាមការថនថានថាគេមិនបានយូរថ្ងៃទេបាទថាគេមិនសប្តាហ៍អីទេខ្ញុំអត់បានដឹងហ្មងរកកម្លាំងមកឧបាអត់មានផង ត្រូវអស់ហើយមេអីដកហូតអីគ្រប់កន្លែងអស់ហើយមានកម្លាំងណានឹងទុកនៅកម្លាំងខាងមជ្ឈិមព្រោះខ្ញុំនៅបន្ទាល់នៅនោះហើយបាទនៅរដ្ឋប្រហារនៅវាយក្រែងរដ្ឋប្រហារចេះតែរដ្ឋប្រហារទៅហើយកម្លាំងក្រៅពីនឹងមានមេណាបត់បញ្ជានៅសិទ្ធកូនចៅមានដឹងអីសោះបាទគេត្រូវដកមេមុនបាត់អស់ហើយមានកម្លាំងណាទុកទួលនឹងខាងមជ្ឈិម តំណាងសហភាពអាស៊ីអាគុនលោកសាសីដតីទៀតដែលផ្ដល់ចម្លើយដល់សាលាការនេះដែលយោងទៅរកឯកសារ E3 លើ 1568 390
but he bay lu bay kao sap hai ni e bay lu bay roy pat sa prampi kot ban ni yi ampi ka vi praha pi rot praha da chap dam ruvieng thngai tim 24 thngai tim 25 khai usaphia តើអាចមានដែលរទេសដែលថាមានការវាប្រហារនឹងបន្តពី3ខែមុនពេលដែលរូបលោកហើយនឹងអ្នករួមក្រុមរបស់លោកត្រូវបានគេចាប់យកទៅសម្លាប់នោះតាមរដ្ឋបវនីកម្បានតន់ឆ្លើយតបអញ្ជើញសហមេធាវីអន្តរជាតិការពារក្តីលោកខៀវសំផន ខ្ញុំសូមអរគុណដែលជំរុញឲ្យសាកសីឆ្លើយដោយស្មានស្មានហើយលោកប្រធាននាងសាភញ្ញាខ្ញុំមិនប្រកាសថាឲ្យសន្តានទេគឺខ្ញុំផ្ដល់ឱកាសឲ្យដំណឹងរដ្ឋវិនីគាត់មានមតិនោះទេគឺផ្ដល់ទាំងហើយនឹងព័ត៌មាននេះនៅក្នុងសំណុំរឿងក្នុងផ្ដាងអញ្ចឹងគឺថាអាចនឹងផ្ដល់ឱកាសឲ្យដំណឹងរដ្ឋវិនីបញ្ជាក់ជាយោបល់ថាតើការវិប្រហានោះមានមុនពី3ខែមុនឬក៏ដូចម្ដេចនោះបាទ បាទអង្គជំរះបាក់ថាតនៅក្នុងចំទាស់នេះសំរោនេះគឺអាចឲ្យសាស័យឲ្យដើមដឹងរត់នេះឆ្លើយតបបានពីព្រោះវាដើមដឹងរំនេះគឺមានវត្តមាននៅទីនោះហើយជាការសង្កេតឬក៏ការកត់សម្គាល់ដោយផ្ទាល់នៅហេតុការណ៍នេះឬថាដើមដឹងរត់ប្រវីអាចដឹងបញ្ហានេះបាន ដំណឹងនេះឆ្លើយតបនឹងសំណួរបើសិនជាលោកដឹងនៅហេតុការណ៍នេះហើយអាចឆ្លើយតបទៅនឹងសំណួរនេះបាន បាទរដ្ឋប្រហារនឹងក្នុងឆ្នាំ 78 ខែ 8 នេះឯងមក ហើយដល់ពេលនោះកំឡុងមិនបានប្រមាណនឹងត្រូវចាប់ពួកខ្ញុំសម្លាប់ទៅខ្ញុំក៏រត់ក្នុងកំឡុងខែនោះទៅមករត់ឆ្លងដែនទៅវៀតណាមនោះក៏ ក្នុងខែ 8 ឆ្នាំ 78 ហ្នឹងពីព្រោះគេបានគាត់រត់ទៅឆ្លងនៅវៀតណាមហ្នឹងថ្ងៃណាខែណាឆ្នាំណាបាទលោកប្រធានបាទគឺខ្ញុំនឹងចាំច្បាស់ក្នុងឆ្នាំហ្នឹងទៅមកបាទឆ្នាំ 78 ហ្នឹងរត់ប្រហារហើយខ្ញុំរត់ទៅហ្នឹងខែ 8 ដែរបាទអឺ Thank you Mrs Civil Party for answering my questions. អំពីវរៈសនាធំអមរៈដបីបាទជាធម្មជាមាត់សូមគ្រប់លោកប្រធាននិងអង្គសាវនាការទាំងមូលខ្ញុំបាទមកសេងលៀងជាសហវិញ្ញារងជាតិលោកដើមដឹងរដ្ឋវិនីខ្ញុំមានសំណួរមួយចំនួនចង់ឲ្យលោកជួយអំភ្លឺដំបូងចង់ឲ្យលោកជួយបញ្ជាក់បន្តិចអំពីកងពិសេសរបស់លោកដែលលោកបម្រើការនឹងថាតើកងពិសេសរបស់លោកនឹងមានគ្នាប្រមាណអ្នកហើយនារាគេជា ប្រធានបាទកងពិសេសរបស់ខ្ញុំមានគ្នាក្នុងកងពិសេសក្នុងង113ហ្នឹងត្រូវមានមកកបាទត្រូវមានកងពិសេសដល់មកកក្នុងមកកហ្នឹងក្នុងមកខវាមាន36នាក់បាទក្នុងមកកហ្នឹងវាមានដល់ទៅ3ខបាទបាទមកកបាទគុណក្នុងហ្នឹងឃើញហ្នឹងបាទបាទ អញ្ចឹងលោកអាចបញ្ជាក់បានទេលោកនៅក្នុងកមួយណាឬក៏ខមួយណាលោកអាចបញ្ជាក់បានទេលោកថានៅក្នុងខមួយណាក្នុងចំណោមកមកតនមកតនមានតែមកកទេបាទខមួយខពីរខបីបាទ លោកបញ្ជាក់បានទេខមួយណាលោកនៅក្នុងកមកតនកមកតនឆ្លើយបាទចំនួន100ជាងហ្នឹងវានៅក្នុងង112ហ្នឹងកងពិសេសទាំងអស់ហ្នឹង គឺមានមេដឹកនាំគ្រប់គ្រងប្រធាននឹងគឺមានបងហួរមួយឈ្មោះបងហួរបាទអឺ ប្រធានកងពិសេសបាទ
ឈ្មោះហូនឹងលោកអាចបញ្ជាក់បានទេគាត់ឈ្មោះស្អីហូដែរឈ្មោះពេញហើយគាត់មានរហស្សនាមអីដែរអត់ទេខ្ញុំភ្លេចរហស្សនាមគាត់ហើយនៅចាំតែឈ្មោះបងហូក៏បានបងហូក៏បានដឹងស្អីហូទេបាទហើយនឹងបងមួយទៀត bong một tiếp bong vươn à nâng chia chia ở nụ chăn tập thiên ở nụ thế bà bong hú quật tập thiên một vươn nâng còn miền chùa hai cây thế rồi còn một bình quật rằng vậy đây lục ạt chạm đấy ba tuần còn thì một quật chân bà hai bong hú hai bong vươn bà chỉ mấy ប្រធានសិបកាលរបស់ពួកខ្ញុំមកគាត់ប្រធានសិបកាលផងគាត់ដាក់បង្ហាត់ពួកខ្ញុំផងបាទបង្ហាត់ចាក់ស្ដាយផងបាទបង្ហាត់ខាងដោះក្របដាក់ក្របមីននឹងបន្តផងបាទហើយគាត់នឹងតំណើជាមិនមែនជាខ្មែរយើងសុទ្ធសាទេបាទផៅជាចិនសរៀងកពស់ស្អាតណាស់បាទហើយគាត់ដាក់បង្វឹកបង្ហាត់ពួកខ្ញុំបន្តក្នុងងើមកដល់12នឹងដោះមីនដាក់ក្របមីនក្របអីអីគឺលើគាត់ហ្នឹងផងបាទជំនាញហ្នឹងផងបាទ អរគុណលោកសាក់សីឥឡូវដោយសារពេលវេលាខ្លីខ្ញុំសូមយោងទៅលើឯកសារបញ្ជីអ្នកទោសសម 61របស់ការិយាល័យសហគមន៍សិទ្ធិអង្គការគឺចុះការបច្ឆេតថ្ងៃ31ខែមីនាឆ្នាំ2016ហើយនៅក្នុងបញ្ជីហ្នឹងបានកត់ត្រានៅព័ត៌មានមនុស្សសំខាន់4នាក់ដែលមនុស្ស4នាក់ហ្នឹងត្រូវបានគេ បញ្ជូនមកពីង112ហើយជាពិសេសមកពីអង្គភាពសើបការរបស់ង112តែម្ដងគឺបុគ្គលទី1ខ្ញុំនឹងអានព័ត៌មានលំអិតទៅលោកហើយបន្តមកទៀតខ្ញុំនឹងសួរលោកប្រសិនបើលោកអាចចាំ បកគលលោកនេះប៉ុន្តែអំបញ្ញមិញនេះលោកបានមានប្រសាសន៍ពាក់ព័ន្ធនឹងមនុស្សពីរនាក់គឺមួយឈ្មោះហួរមួយទៀតឈ្មោះវឿនឥឡូវនេះខ្ញុំសូមលោកឲ្យឯកសារតញ្ញាឯកសារមកដើម្បីភាគីពាក់ព័ន្ធដល់ទៅទៀតគេអាចតាមឯកសារហើយលេខឯកសារនិងលេខ EON ផងបើមានការពាក់ព័ន្ធចំណុចដែលពាក់ព័ន្ធហ្នឹងវាសមស្របជាងសូមចេញលោកត្រីមេធាវីអង្គតាគីសេ Oui, je vous remercie, Monsieur le Président. Mon intervention avait effectivement pour but d'avoir les références exactes. Et dans la traduction en français, nous avons entendu que c'était une liste de S21 en date 31 mars 2016. Je ne sais pas si Monsieur le Procureur fait référence à la liste des financements ou s'il y a eu une erreur de date. Qui pouvait préciser ce sens. Je ne sais pas si Monsieur le Procureur fait référence à la liste des financements ou s'il y a eu une erreur de date. សូមបញ្ជាក់ឈ្មោះឯកសារខ្ញុំបានអានជូនហើយគឺបញ្ជីអ្នកទោសស21របស់ការិយាល័យសហជីវកម្មសើបអង្កេតចុះថ្ងៃទី 31 ខែមីនាឆ្នាំ2016ហើយផ្អែកទៅលើបញ្ជីហ្នឹងគឺគេមានការកត់ត្រានៅព័ត៌មានមួយចំនួនជាពិសេសអ្នកទោស 4 នាក់ដែលខ្ញុំទើបតែជម្រាបជូនបាញ់មិញដែលគេនាំមកពីអង្គភាពសើបការងម 212 នេះហើយនៅក្នុងនោះ បកគលដំបងដែលខ្ញុំចង់អានជូនដើម្បីរំលឹកការចងចាំរបស់លោកគឺអ្នកទោសម្នាក់ដែលមានឈ្មោះថាជិនកំហួរហៅវួនបញ្ជីអ្នកទោសដែលមានលេខរៀងរបស់គាត់គឺ96 90នៅក្នុងព័ត៌មានហ្នឹងបានកត់ត្រានៅក្នុងឆ្នាំ 1978គាត់គឺជាបរិសុទ្ធម្នាក់ដែលមានវ័យ24ឆ្នាំ គាត់គឺជាប្រធានអនុសេនាតូចសើបការនៃវរៈសេនាធំលេខ 112 នៅក្នុងតំបន់ 23 គាត់ត្រូវបានឃាត់ខ្លួនពីភូមិភាគបូពាក្នុងតំបន់ 23 ហើយត្រូវបានបញ្ជូនមកមន្ទីរ ស 21 កាលពីថ្ងៃទី 6 ខែមេសាឆ្នាំ 78 បន្ទាប់មកទៀតគាត់ក៏ត្រូវបានគេសម្លាប់ នៅថ្ងៃទី 27 ខែឧសភាឆ្នាំ 78
ដែលសនួតរបស់ខ្ញុំចង់សួរលោកដែលម្ដងរដ្ឋវេនីថាតើលោកស្គាល់ឈ្មោះឈិនកំហួឈិនកំហួនេះដែរឬទេគាត់មានរហស្សនាមថាវួន បាទ ផាជាបើនិយាយចឹងចំហើយផាជាហួនឹងទៅមកបាទ បាទ ខ្ញុំស្គាល់ឈ្មោះគាត់ហួទេបាទហើយគាត់នឹង ជំនាញខាងក្របខាងអីហ្នឹងបងគាត់វើនពួកខ្ញុំហ្នឹងផ្ទាល់តំណងបាទបាទឈ្មោះហួហួហ្នឹងបាទគាត់នឹងសស្អាតហ្នឹងបាទហ្នឹងខ្ញុំស្គាល់ច្បាស់បាទហើយនឹងបងលៀងមួយហ្នឹងបាទតែខ្ញុំមិនស្គាល់ថាសនាមគាត់ទេប៉ុន្តែខ្ញុំតែចាំតែឈ្មោះគេហៅតែសមមុតហួសមមុតហួបាទព្រោះក្នុងងើដល់ 12ហ្នឹងមកវិញខ្ញុំវាចិត្តអស់ហើយបន្តមកទៀតតាមតែលោកដឹងឈ្មោះហួហ្នឹងតែគាត់ធ្វើការងារអ្វីនៅក្នុងង112របស់លោកហ្នឹង គាត់ធ្លាប់ធ្លាប់វកបើនខាងបច្ចេកទេសដោះមីនដាក់ក្របអីហ្នឹងប្រាប់ពួកខ្ញុំមករៀនរបស់ពួកខ្ញុំមកពួកខ្ញុំមកចិត្តតាមដែលលោកដឹងគាត់ត្រូវគេចាប់ខ្លួនឬក៏ត្រូវគេហៅមករៀនសូត្រអីដែរឬយ៉ាងណាតាមដែលលោកដឹងនៅសម័យហ្នឹង បាទ តាមនោះអត់មានថាចាប់ខ្លួនទេមានសម័យនោះមានថាហៅកុហកហៅថាមករៀនសូត្រទេបាទគឺមានតែហៅឡើងមករៀនសូត្រនោះគឺចាប់មកដល់មកបាទតើលោកដែលធ្លាប់ជួបគាត់ទេក្រោយឆ្នាំ1978ហើយធ្លាប់ដឹងថាតើគាត់នៅរស់រានមានជីវិតដែរទេ បាទលោកប្រធានមិនដែលជួបទេបាទតាំងពីមកពីឆ្នាំមកជិត 8 ជិត 4ហ្នឹងមិនដែលបានជួបគាត់ទេស្ទេតាមហូតតាំងពីថាហៅឡើងមករៀនសូត្រហ្នឹងមេហ្នឹងបាត់រហូតតាមលោកប្រធានដោយសារពេលវេលាខ្ញុំសុំប្រហែល10នាទីទៀតបាទនេះប្រធានពិភពថាពេល10នាទីអញ្ចឹងឥឡូវឈានចូលមកអ្នកទោះទី 2 គាត់ឈ្មោះហៅថាព្រំស៊ូហៅវិននៅក្នុងបញ្ជីអ្នកទោសហ្នឹងលេខរៀងរបស់គាត់គឺ92 23 ហៅព្រំនៅក្នុងឆ្នាំ 75ហ្នឹងគេកត់ត្រាគាត់ថាគឺជាបរិសុទ្ធម្នាក់ដែលមានវ័យ 23 ឆ្នាំគាត់គឺជាអនុប្រធានសេនាធំអនុធានអនុសេនាធំសើបការ រដ្ឋសនាធំលេខ112តំបន់ 28ដែលត្រូវបានឃាត់ខ្លួននៅភូមិភាគបូរពាហើយបញ្ជូនមកស.21នៅថ្ងៃទី7ខែមេសាឆ្នាំ71និងត្រូវបានគេសម្លាប់នៅថ្ងៃទី11ខែមេសាខែឧសភាឆ្នាំ78តើលោកស្គាល់ឈ្មោះព្រំស៊ូហៅវិននេះដែរទេ បាទលោកប្រធានខ្ញុំអត់បានស្គាល់ហ្នឹងបាទខ្ញុំមកច្រើនទៅនៅមុខមិនស្គាល់ទេបាត់មិនអីទេលោកសាក់សីលោកដើមនឹងរដ្ឋវេនីឥឡូវឈានចូលមកអ្នកទោះម្នាក់ទៀតគាត់មានឈ្មោះហៅថាច័ន្ទសាវឿនច័ន្ទសាវឿងច័ន្ទដំឬក៏ហៅឈ្មោះគាត់រហស្សនាមថាឈ្មោះវឿនក្នុងបញ្ជីអ្នកទោះហ្នឹងគឺលេខរៀងរបស់គាត់គឺ 94 ជាប្រធានក្រុមសើបការនៃវិរៈសនាធម112ហើយត្រូវបានឃាត់ខ្លួនហើយបញ្ជូនមកស.21នៅថ្ងៃទី12ខែមេសាឆ្នាំ78និងសម្លាប់នៅថ្ងៃទី29ខែមេសាឆ្នាំ79តើលោកស្គាល់ទេឈ្មោះច័ន្ទសាវឿងច័ន្ទដំហៅសាវឿននេះ
បាទបងសាវឿនធ្លាប់ធ្វើការនៅជាមួយខ្ញុំដែរប៉ុន្តែມັນដឹងគាត់នៅស្រុកឃុំអីទេបាទស្គាល់គាត់ឈ្មោះសាវឿនខំហៅតែសាវឿនតែប៉ុន្តែឈ្មោះក្រៅវិញហ្នឹងអត់ស្គាល់ទេបាទមានក្នុងក្នុងហ្នឹងមានឈ្មោះសាវឿនដែរគាត់ជាប្រធានក្រុមគ្រប់គ្រងបាទសាវឿនបងសាវឿន តាមដែលលោកដឹងនៅសម័យហ្នឹងតើគាត់មានត្រូវគេចាប់ខ្លួនឬក៏គាត់ខ្លួនឬក៏ហៅទៅរៀនសូត្រឲ្យបាត់ខ្លួនដែរទេ បាទក្នុងសម័យហ្នឹងលោកប្រធានមានតាគេក៏ហកហៅឡើងមករៀនសូត្រទេបាទអត់មានចុះទៅចាប់នៅស្មារតីភូមិទេមានតែហៅឡើងមករៀនសូត្រគឺចាប់ចងហ្នឹងបាទចូលយ៉ាងម៉ោនហ្មងបាទបើទៅស្មារតីភូមិមិនបានបើក៏ភ្លើងគ្រប់ដៃគ្រប់គ្នាទៅចាប់ឆើងមិនបានមានតែធឿនយោបាយហៅមករៀនសូត្រទាំងអស់បាទភាគច្រើនគេហៅឡើងមករៀនសូត្រហ្មងតាមអ្វីដែលលោកមានប្រសាសន៍មានន័យថា បងសាវឿនដែលលោកមានប្រសាសន៍ហ្នឹងត្រូវបានគេហៅមករៀនសូត្រឬយ៉ាងណាខ្ញុំអត់ច្បាស់ជួយបញ្ជាក់ផងតាមរយៈដែលថាដែលចាប់អីអីហ្នឹងដូចជាមិនដែលលើកថាទីចាប់សោះបាទមានតែហៅឡើងរៀនសូត្របាទអត់អីទេលោកសាក់សីឥឡូវសំណួរមួយទៀតពាក់ព័ន្ធគាត់ចុងក្រោយតើ ចាប់តាំងពីឆ្នាំ1906មកលោកដែលបានជួបគាត់ឬក៏ដែលឃើញគាត់ឬក៏ដឹងព័ត៌មានណាគាត់នៅរស់រៀនមានជីវិតដែរទេបាទអត់ដែលបានជួបសោះលោកប្រធានបើជួបក៏នៅតែស្គាល់គ្នាដែរអត់ដែលបានជួបបាត់ទាំងអស់អរគុណលោកសាក់សីឥឡូវខ្ញុំឈានដល់អ្នកទោះចុងក្រោយគឺអ្នកទោះទី 4 គាត់ឈ្មោះថាស៊ីវទុំបញ្ជីអ្នកទោសដែលគាត់គឺមានលេខរៀង14914គាត់ត្រូវបានគេកត់ត្រាថាជាមនុស្សប្រុសម្នាក់ដែលមានវ័យ28ឆ្នាំគាត់គឺជាយុទ្ធជននៃអង្គភាព 15 ប៉ុន្តែពីមុនគាត់ជាយុទ្ធជននៅអនុសេនាតូចស៊ើបការលេខ 68 ដែលមកពី វរៈសេនាធំលេខ 112 ហើយក្រោយមកគាត់ក្លាយជាប្រធានក្រុមនៅក្នុងកងពលលេខ 703 នៅក្នុងឆ្នាំ 1978 ដែលត្រូវបានគេឃាត់ខ្លួនពីមន្ទីរ ស-21ខ ហើយបញ្ជូនមក ស-21 នៅថ្ងៃទី 7 ខែមិថុនាឆ្នាំ 78 សំណួរសួរថាតើលោកស្គាល់អត់ឈ្មោះស៊ីវទុំនេះ បាទខ្ញុំអត់ស្គាល់ផងលោកធីមបាទមិនអីទេលោកសាក់សីលោកប្រធានខ្ញុំដោយសារថាពេលវេលាហួយខ្ញុំសូមបញ្ចប់តាមនេះចុះអរគុណបាទអរគុណឥឡូវនេះដល់ពេលសម្រាប់ថ្ងៃត្រង់ហើយអំពីប្រកាសសម្រាប់ចាប់ពេលនេះទៅទៅលោកដល់ម៉ោង 1 កន្លះរសៀលនេះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការមន្ត្រីរដ្ឋបាលតុលាការរួមរស់ដល់កន្លែងសម្រាប់នៅបន្ទប់រងចាំលំអិតសាក់សីដល់ដើមដឹងរដ្ឋ ពីនេះរូបនេះនៅក្នុងប្លងពេលជប់សម្រាប់ថ្ងៃត្រង់នៅអញ្ជើញគាត់មកកាន់កន្លែងផ្ដោតកម្មក្នុងបន្ទប់សម្ណការនេះនៅវេលាម៉ោង 1 កន្លះរសៀលនេះហើយប្រកបឲ្យអនុរិយអំទៀងគំខាំងនាំខ្លួនលោកខៀវសំផនត្រឡប់ទៅកាន់បន្ទប់រងចាំខាងក្រោមសាលសម្ណការនេះនិងប្រកបឲ្យនាំខ្លួនគាត់ត្រឡប់ចូលរួមសម្ណការនៅក្នុងបន្ទប់សម្ណការនេះវិញនៅរសៀលនេះហើយបានមុនម៉ោង 1 កន្លះសម្រាប់ចុះ